ម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្លែកៗចង់ដាច់ផ្ងាម្ដាយនិងកូនស្រីពេលនៅជាមួយគ្នាទាំង3នាក់មើលស្គាល់អត់ថាអ្នកណាជាម្ដាយកាលពីពេលថ្មីៗនេះរូបភាពស្រីស្អាត3នាក់អង្គុយជាមួយគ្នានៅលើសាឡុងមិនត្រឹមតែទទួលបានការចាប់អារម្មណ៍ថាសម្រស់របស់ពួកគេស្អាតប៉ុណ្ណានោះទេប៉ុន្តែទំនាក់ទំនងរបស់ពួកគេរឹតតែមិននឹកស្មានទៅទៀតពួកគេមិនមែនជាមិត្តភក្តិនោះទេប៉ុន្តែជាម្ដាយនិងកូនស្រីទាំងពីរទៅវិញធ្វើឲ្យគ្រប់គ្នាសឹងតែមិនជឿក្រោយពីអ្នកទាំង3បានបង្ហោះរូបភាពហើយចោទសួរទៅកាន់អ្នកលេងអ៊ីនធឺណិតឲ្យទាយថាតើនរណាជាម្ដាយហើយអ្នកណាជាកូនពេលក្រឡេកឃើញដំបូងមានមនុស្សជាច្រើនគិតថានារីទាំង3អ្នកក្នុងរូបភាពនេះគឺជាបងប្អូនស្រីនឹងគ្នាហើយកោតសរសើរពីសម្រស់របស់អ្នកទាំង3មិនដាច់ពីមាត់បន្ទាប់ពីធ្វើការវិភាគលើរូបភាពមនុស្សមួយចំនួនបានសន្និដ្ឋានថាស្ត្រីនៅកណ្ដាលគឺជាម្ដាយដោយសារតែគាត់មានភាពស្រស់ស្អាតពីធម្មជាតិហើយក៏មានអ្នកខ្លះទៀតនិយាយថាស្ត្រីនៅខាងឆ្វេងបំផុតគឺជាម្ដាយព្រោះស្ត្រីនៅខាងស្ដាំគេគាត់ប្រើប្រាស់គ្រឿងផាត់នៅលើផ្ទៃមុខនិងស្លៀកពាក់ខុសគ្នាសូមក្រឡេកមើលរូបម្ដងទៀតតើអ្នកគិតថានរណាជាម្ដាយប្រកបជាលទ្ធផលបានបង្ហាញថាស្ត្រីដែលប្រើគ្រឿងផាត់មុខតិចៗនៅខាងស្ដាំអាវខ្មៅគឺជាម្ដាយបន្ទាប់ពីចម្លើយបានបង្ហាញមានមនុស្សជាច្រើនសឹងតែមិនជឿនឹងភ្នែកថាស្ត្រីនោះជាម្ដាយហើយមនុស្ស2នាក់ផ្សេងទៀតគឺជាកូនស្រីពួកគេទាំង3នាក់ដូចជាមិត្តភក្តិហើយអង្គុយផ្អែមល្ហែមនៅនឹងសាឡុងជាមួយគ្នាក្រៅពីរូបភាពថតម្ដាយនិងកូនស្រី2នាក់ខាងលើនេះក៏មានម្ដាយដ៏ស្រស់ស្អាតម្នាក់ទៀតដែលហាក់បីដូចជាគាត់នៅតែមានរូបសម្ផស្សនៅក្មេងរហូតតើអ្នកអាចទាយម្ដងទៀតបានទេថាតើនរណាជាម្ដាយហើយនរណាជាកូនជាមួយម្ដាយម៉ូតសក់ខ្លីរបស់អ្នកទាំង3ធ្វើឲ្យយើងទាំងអស់គ្នាពិបាកស្មានថានរណាជាម្ដាយខ្លាំងណាស់ព្រោះមើលទៅសុទ្ធសឹងតែស្អាតស្អាតទាំងអស់ហើយក្មេងជាងវ័យទៀតផងចម្លើយដែលត្រឹមត្រូវនោះគឺស្ត្រីដែលលាបសក់ពណ៌ខៀវលាយជាមួយបៃតងនៅខាងស្ដាំគឺជាម្ដាយម្នាក់នៅកណ្ដាលគឺជាកូនស្រីពៅរបស់នាងហើយម្នាក់ទៀតនៅខាងឆ្វេងគឺជាកូនស្រីច្បងរបស់នាងមើលទាំងអ្នកទាំង3ដូចជាមិត្តភក្តិមិនសមថាជាម្ដាយនិងកូនសោះម្ដាយទាំងនេះពិតជាស្ត្រីគ្រូឲ្យចាប់អារម្មណ៍ជាមួយសម្រាប់ក្មេងជាងវ័យព្រោះអាចមើលថែកូនបានយ៉ាងល្អហើយចេះថែខ្លួនបានល្អទៀតផងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា